សង្គ្រាមអ៊ុយក្រែននឹងធ្វើឲ្យអាល្លឺម៉ង់ខាតបង់លុយ171,000,000 ដុល្លារនៅដំណាច់ឆ្នាំសង្គ្រាមអ៊ុយក្រែននឹងធ្វើឲ្យសេដ្ឋកិច្ចអាល្លឺម៉ង់ខាតបង់ប្រហែល171,000,000ដុល្លារឬប្រហែល 4% នៃទិន្នផលក្នុងស្រុកសរុបដែលហៅកាត់ថា GDP របស់ប្រទេសអាល្លឺម៉ង់នេះបើយោងតាមប្រធានសភាឧស្សាហកម្មអាល្លឺម៉ង់និងពាណិជ្ជកម្ម DIAK ប្រធាន DIAK លោក Peter Adrian បានប្រាប់កាសែត Reuters Post ថាតាមរយៈការធ្លាក់ចុះសេដ្ឋកិច្ចនោះមានន័យថា GDP សម្រាប់មនុស្សម្នាក់ម្នាក់នៅក្នុងប្រទេសដែលមានសេដ្ឋកិច្ចដ៏ធំបំផុតរបស់អឺរ៉ុបមួយនេះនឹងទាបជាង2000អឺរ៉ូនៅអាល្លឺម៉ង់ឧស្សាហកម្មបង្កើតបានចំណាយសេដ្ឋកិច្ចខ្ពស់ជាងប្រទេសដទៃទៀតហើយវិស័យនេះគឺសម្រាប់ផ្នែកភ្នាក់ច្រើនពឹងផ្អែកលើធម្មពលមានន័យថាក្រុមហ៊ុនអាល្លឺម៉ង់បានរងការវាយប្រហារយ៉ាងខ្លាំងដោយការកើនឡើងនៃតម្លៃធម្មពលដែលកាលពីឆ្នាំមុនបានឈានដល់កម្រិតខ្ពស់បំផុតនៅក្នុងទ្វីបអឺរ៉ុបការសិក្សាមួយរបស់ក្រុមហ៊ុនធានារ៉ាប់រង Alien Trade បានបង្ហាញកាលពីខែមុនថាឧស្សាហកម្មអាល្លឺម៉ង់នឹងចំណាយប្រាក់ប្រហែល 40% បន្ថែមលើចំនួនមុនពេលវិបត្តិដែលបង្កឡើងដោយការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំមុនសម្រាប់ធម្មពលនៃឆ្នាំ2023លោក Adrian បាននិយាយថាទស្សនៈវិស័យកំណើនសម្រាប់ឆ្នាំ2023និង2024សម្រាប់អាល្លឺម៉ង់គឺទាបជាងប្រទេសជាច្រើនទៀតដោយបន្ថែមថានោះក៏ជាករណីកាលពីឆ្នាំមុនផងដែរលោកបានបន្តថាតម្លៃហ្គាសគឺខ្ពស់ជាងនៅសហរដ្ឋអាមេរិកប្រហែល3ទៅ4ដងដែលបន្ថែមថាអគ្គិសនីថ្លៃជាងនៅប្រទេសបារាំង4ដងក៏បញ្ជាក់ថាអាល្លឺម៉ង់ដែលអស់រយៈពេលជាច្រើនទសវត្សពឹងផ្អែកលើឧស្ម័នបំពង់បង្ហូរប្រេងរបស់រុស្ស៊ីដែលមានតម្លៃថោកឥឡូវនេះមានតម្លៃធម្មពលខ្ពស់ជាពិសេសបើធៀបនឹងសហរដ្ឋអាមេរិកដែលមានស្តុកឧស្ម័នធម្មជាតិផ្ទាល់ខ្លួនខណៈដែលប្រទេសបារាំងមានធម្មពលនុយក្លេអ៊ែរច្រើនក្រៃលែង